្រុមហ៊ុនជើងសាឡបងត្រូនវិយប្រហារនុយក្លេអ៊ែរក្រំទឹកនិងមីស៊ីលទុកបំពាក់នុយក្លេអ៊ែរគណៈកម្មការយោធាមជ្ឈមនៃបកពលកកូរ៉េខាងជើងបានដឹកនាំការធ្វើសមយុទ្ធរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែមីនាដើម្បីបង្ហាញពីសមត្ថភាពវាយប្រហារសត្រូវនិងដាស់តឿនសត្រូវពីវិបត្តិនុយក្លេអ៊ែរជាក់ស្ដែងនិងត្រូវពិនិត្យឲ្យបានច្បាស់លាស់លើកម្លាំងនុយក្លេអ៊ែររបស់កូរ៉េខាងជើងសម្រាប់ការពារខ្លួនក្នុងសមយុទ្ធនេះកូរ៉េខាងជើងបានសាកល្បងដ្រូនវាយប្រហារនុយក្លេអ៊ែរនៅក្រោមទឹកក្បែរឆ្នេរតំបន់រីវ៉ុនក្នុងខេត្តសៅហាំយ៉ុងដ្រូននេះអាចនៅក្នុងទឹកបាន59ម៉ោងនិង12នាទីដោយអាចឋិតនៅជម្រៅប្រមាណ80ម៉ែត្រទៅ150ម៉ែត្របើតាមកូរ៉េខាងជើងដ្រូនប្រភេទនេះត្រូវបានអភិវឌ្ឍឡើងសម្រាប់ប្រតិបត្តិការនៅក្រោមទឹកនិងអាចបង្កើតរលកយក្សស៊ូណាមីដែលមានផ្ទុកសារធាតុវិទ្យុសកម្មទ្រង់ទ្រាយធំដើម្បីវាយប្រហារលើកងកម្លាំងជើងទឹកនិងកំពង់ផែសំខាន់ៗរបស់សត្រូវវាអាចពង្រាយនៅគ្រប់ឆ្នេរនិងកំពង់ផែទាំងអស់ដោយនាវាប្រតិបត្តិការលើទឹកទីក្រុងព្យុងយ៉ាងបានដាក់ឈ្មោះត្រូននេះថាជាយានវាយប្រហារនុយក្លេអ៊ែរនៅក្រោមទឹកដោយគ្មានមនុស្សបើកដែលមានឈ្មោះថា HL នៅក្នុងសម័យបកលើកទី8នេះពេលកន្លងទៅនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន CKNA បន្ថែមលើពីនេះកូរ៉េខាងជើងក៏បានមីស៊ីលប្រដេញដោយបំពាក់ក្បាលក្របគំរូដែលដូចទៅនឹងក្បាលក្របនុយក្លេអ៊ែរកូរ៉េខាងជើងបានរិះគន់សមយុទ្ធអាមេរិកនិងកូរ៉េខាងត្បូងជាថ្មីក្រោមហេតុផលមានបំណងគ្រប់គ្រងទីក្រុងព្យុងយ៉ាងនៅក្នុងសមយុទ្ធនេះលោកគីមចុងអ៊ុនបានចូលរួមត្រួតពិនិត្យដោយផ្ទាល់ក្រុមខាងជើងនៅថ្ងៃទី22ខែមីនាបានបាញ់មីស៊ីលប្រដេញជាច្រើនគ្រាប់នៅក្នុងសមុទ្រកាំងកើតហើយមីស៊ីលទាំងនេះមានដូចជាមីស៊ីលវ៉ាសាល1និងមីស៊ីលវ៉ាសា2ដែលបានហោះចន្លោះពី1500គីឡូម៉ែត្រទៅ1800គីឡូម៉ែត្រក្នុងការត្រួតពិនិត្យសមយុទ្ធនោះលោកគីមបានអះអាងថាទីក្រុងព្យុងយ៉ាងនឹងធ្វើឲ្យអាមេរិកកូរ៉េខាងត្បូងធ្លាក់ចូលក្នុងសម្ពាធតាមរយៈការបង្ហាញពីសមត្ថភាពឆ្លើយតបនឹងសង្គ្រាមដ៏មានឥទ្ធិពលនិងបញ្ឈប់ការធ្វើសមយុទ្ធបែបសង្គ្រាមចំពោះអត្ថបទព័ត៌មាននេះដែរសូមអញ្ជើញតបតេសសូមអរគុណសូមគោរពលា